ក្រសួងធម្មការនិងសាសនាបញ្ជាក់ថាមិនមានការបិទដង្ហែទីងមងទេពេលវេលាល្អពេលវេលាជាមួយគ្រុឌក្រុមការងារណែនាំពាក្យក្រសួងធម្មការនិងសាសនាលើកឡើងថាកន្លងមកមានសារព័ត៌មាននិងបណ្ដាញសង្គមមួយចំនួនបានចុះផ្សាយថាការដង្ហែទីងមងសម្រាប់រៃអង្គាសបច្ច័យនៅក្នុងរដូវកាលបុណ្យចូលវស្សាត្រូវបានហាមឃាត់មិនឲ្យធ្វើទៀតឡើយដោយមានការយល់ច្រឡំនិងទទួលព័ត៌មានមិនច្បាស់លាស់ទើបមានការផ្សព្វផ្សាយដោយប្រាជ្ញពីខ្លឹមសារដើមដែលធ្វើឲ្យសាធារណមតិមួយចំនួនមានការយល់ច្រឡំជាការឆ្លើយតបក្រុមការងារណែនាំពាក្យក្រសួងធម្មការបានចេញសេចក្តីប្រកាសព័ត៌មានបដិសព័ត៌មានខាងលើនឹងបញ្ជាក់ថាមានការហាមប្រាមការដង្ហែទីងមងដែលជាប្រពៃណីរបស់ប្រជាជនឬពុទ្ធសាសនិកកម្ពុជាដោយការចុះផ្សាយនោះទេក្រសួងធម្មការគូបញ្ជាក់ថាការដង្ហែទីងមងត្រូវធ្វើឲ្យមានសណ្ដាប់ធ្នាប់និងរបៀបរៀបរយពោលគឺការរចនាទីងមងត្រូវធ្វើតាមរចនាបថខ្មែរដើម្បីរក្សាគុណតម្លៃសិល្បៈវប្បធម៌របស់ខ្មែរខណៈនៅតាមតំបន់មួយចំនួនបានរចនារូបទីងមងប្រះចាក់ពីទម្រង់និងរចនាបថរបស់ខ្មែរដល់ខ្លះរចនាជារូបក្មេងទំនើងរូបមនុស្សការកំពុងស្រាបៀរូបអាហារភៀសឬប្រើប្រាស់ឧបករណ៍ភ្លេងមិនសមស្របនឹងបានប្រែក្លាយការដង្ហែទីងមងទៅជាការចាក់ធុងបាសទៅវិញពេលវេលាល្អពេលវេលាជាមួយគ្រុឌ